ថត មិញទុកឲ្យថតយូរឯងស្អប់ស្អប់ស្អប់សូត្រស្រាប់អស់ឡើយហើយសល់តែចានឡើយជាចង់បញ្ជាក់អញ្ចឹងណាបងសុំទៅទៀត ទើបតែចេញពីសិក្ខាសាលាទូមីនៅព្រីមៀទំនងតែចេញមកដល់នេះមក7 8យប់ហើយបងប្អូននាំគ្នាមកហូបបាយជុំអើយគ្នា4 5នាក់ដែរបងប្អូននៅហាងនេះជាប់មាត់ផ្លូវប៉ុន្តែមនុស្សច្រើនមែនតើភ្លេចក្តាមនេះឆ្ងាញ់ណាស់បងប្អូនសត្វតែខ្លាញ់កន្លែងហាងនេះមិនសូវជាធំប្រហែលទេប៉ុន្តែអូលក់ដាច់ណាស់មនុស្សចូលនឹងណែនណែនរកកន្លែងអង្គុយមិនចង់បាន គេមានមុខម្ហូបច្រើនប៉ុន្តែក្រុមខាងខ្ញុំនឹងមកកំងតែ3មុខឯងមានអើយភ្លីក្តាមមួយចានអើយមីសួរអបកងមួយឆ្នាំងហើយនឹងទឹកស្ងោរស្ងោរស៊ុបមួយឆ្នាំងទៀតបាយសមួយឆ្នាំងធំ មួយមួយយ៉ាយ៉ាញោមអី